ខ្ញុំសូមបង្ហើសំនៀងជូនដល់បុព្វបុរសជូនដល់ពលរដ្ឋកម្ពុជានិងអ្នកស្នេហាជាតិទាំងអស់ខ្ញុំនៅក្មេងខ្ញុំនៅខ្ចីសំដីនៅមានចន្លោះតែសូមអរគុណដល់អ្នកលះបង់ដើម្បីទឹកដីដោយស្មោះអ្នកខ្លះក៏បានចែកឋានទាំងដែលខ្ញុំមិនទាន់បានកើតតែយ៉ាងណាក៏អ្នកពលីដើម្បីប្រទេសទឹកដីកំណើតសូមទទួលការគោរពពីខ្ញុំចេញពីបេះដូងដួងពលឹងបុព្វបុរសនៅក្នុងចិត្តមិនសាបសូន្យបុព្វបុរសរាជាណាចក្រអាឆារយៈបានលះបង់ការពារទឹកដីគឺជាមលុបដ៏ត្រជាក់ទោះបីខ្ញុំមើលមិនឃើញតែក៏មានភាពកក់ក្ដៅខ្មែរទាំងមូលសូមថ្វាយបង្គំបុព្វបុរសរបស់កូនចៅអ្នកការពារទឹកដីកសាងនៅប្រាង្គប្រាសាទកំចាត់សត្រូវដែលឆ្លៀនទៀនបំបាក់ខ្មាំងឡើងបាក់ស្បាតកន្លងផុតរាប់ពាន់ឆ្នាំយូរអើយយូរឆ្ងាយអើយឆ្ងាយតែទិដ្ឋភាពនៅពេលនោះមានទុកឬក៏សុខសប្បាយសម័យថ្មីរស់លើដីកម្ពុជាកើតចំសម័យទំនើបពោពេញទៅដោយបច្ចេកវិទ្យាអត្ថន័យដែលខ្ញុំនិពន្ធគឺបានអណ្ដែតនៅលើអនឡាញតថភាពនៅក្នុងសង្គមគឺខ្ញុំបានធ្វើបទបង្ហាញពាក្យសម្ដីដែលបានរំលេចពាក្យពេចន៍មួយឃ្លាទៅមួយឃ្លាគឺសរសេរអំពីការពិតមិនបានសរសេរអំពីការពារអ្នកដែលពាក់លីទាំងអស់ខ្ញុំគោរពទៅពីចម្ងាយខ្ញុំកើតមកជាយុវវ័យស្មោះទាំងចិត្តនៃស្មោះទាំងកាយបើវិញ្ញាណបុព្វបុរសពេលនេះកំពុងតែនៅក្បែរសូមជួយបើកនេត្រាមើលមកប្រជាពលរដ្ឋខ្មែរតើពេលនេះគេសុខសប្បាយឬក៏កំពុងតែមองសៅបើសិនជាមានទុកសូមជួយបង្ហាញផ្លូវជួយឲ្យគេបានសុខសាន្តជួយឲ្យមានស្នាមញញឹមជួយឲ្យគេជប់ហូតទឹកភ្នែកជួយឲ្យមានក្តីសង្ឃឹមសូមមេត្តាថែរក្សាឲ្យមានជំហរយ៉ាងរឹងពឹងទោះជាមានឧបសគ្គសូមឲ្យចិត្តនេះនឹងថឹង